cây địch mình pro nên à, đừng đi về sớm cả បាកាសូហ្គាស៊ីមានជាស្ករ 100% ដែលអ្នកជំនាញចំណោមអែមក៏អាចផ្ទុយកម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់ក្សត្រីចាំមានសក្តិសិទ្ធិដូចម្ចាស់ក្សត្រីប្រើគ្រីមឌីអគាត់ចិត្តបានគ្រប់គ្រងក្រុមហ៊ុននេះស្របច្បាប់ហើយព្រោះថាបានគាត់ចិត្តស្លាប់អញ្ចឹងមករដកទាំងអស់ប្រកាសជាបានទៅលើគាត់ហើយមិនហើយអូនសុចិនគេបងចិត្តបានគ្រប់គ្រងក្រុមហ៊ុនស្របច្បាប់ហើយប៉ុន្តែខ្ញុំមិនខ្វល់ទេខ្ញុំស្រឡាញ់បងដនមិនមែនខ្ញុំស្រឡាញ់ទ្រព្យសម្បត្តិរបស់គាត់ទេអស្ចារ្យម្លេះនាងសំដីសត្វតែមិនត្រូវការលុយបើអស្ចារ្យដល់ថ្នាក់នឹងមិនមិនប្រកល់ខ្លួនឲ្យប្រុសស្រុកស្រែម្នាក់នោះទៅចាំបាច់មកដណ្ដើមបងដនពីយើងធ្វើស្អីនាងមិនបាច់បារម្ភទេខ្ញុំមិនដណ្ដើមគេឡើយខ្ញុំមកថ្ងៃនេះគឺខ្ញុំមកសុំគេបាញ់ថាម៉េចអូននិយាយមែនទេហើយយ៉ាងម៉េចបងភ័យម៉េចមនុស្សប្រុសដូចបងសុំតែមនុស្សស្រីគេសុំបែកហើយសុំបែកតែខ្ញុំក៏ចង់ឈប់ពាក់ព័ន្ធជាមួយនឹងបងនៅថ្ងៃនេះដែរទៅចេញទៅខ្ញុំមិនសុំអានេះនៅទេស្រីដែលខ្ញុំខ្វល់នោះគឺសុចិនណោះទេនាងគ្មានតម្លៃចំពោះខ្ញុំទេចេញទៅខ្ញុំកុំតែចេញទេខ្ញុំមិនចោះចាញ់ដែលងាយៗទេខ្ញុំចាំបងត្រួតផ្ទះហេជំរាបសួរអ្នកមីជំរាបសួរលោកយាយចាជំរាបសួរក្មួយចាល្អហើយចៅហើយនេះក្មួយសុខសប្បាយជាទេនឹងបានអ្នកមីគឺខ្ញុំសុខសប្បាយជាទេហើយចុះកូនដេតគេយ៉ាងម៉េចទៅហើយគឺគាត់ដណ្ដាប់ខ្លាំងណាស់លោកយាយបាញ់ចឹងលោកយាយហើយនឹងអ្នកមីសូមអញ្ជើញឡើងទៅលើតែម្ដងទៅជំរាបសួរអ្នកបងម៉ៃដាវីចាជំរាបសួរចាជំរាបសួរអ្នកបងអរគុណច្រើនណាស់ដែលមកលេងតោះបាទអញ្ចឹងយើងនាំគ្នាឡើងទៅលើទៅបងដេតកំពុងតរងចាំចាតាម៉ៃសូមអញ្ជើញគុយទីនេះសិនទៅកូនដេនបងដេនបងដឹងខ្លួនហើយហ៎គាត់ដឹងខ្លួនតែគាត់និយាយមិនចេញទេមិនដឹងយ៉ាងម៉េចឡើយកូនវ៉ាន់ដេនកុំអស់សង្ឃឹមអីណាកូនត្រូវតែប្រឹងរស់ដើម្បីកូនម៉ាក់លោកតាគាត់ជិះមកដល់ហើយជំរាបសួរប៉ាលោកពូជំរាបសួរបាទកូនដេនកូនយ៉ាងម៉េចទៅហើយកូនណែអដេនប៉ាគិតថាកូនគួរទៅព្យាបាលនៅអាមេរិកទេណាកូនតាមសភាពគាត់ពេលនេះតើអាចទៅបានទេលោកប៉ាបើទៅក៏ល្អដែរម៉ាក់ពីព្រោះថាពេទ្យនៅទីនោះគេល្អជាងនៅទីនេះឆ្ងាញ់ណាស់ហើយនៅក្មេងសោះស្រាប់តែមកទ្រោមជាងមនុស្សចាស់ទៅទៀតសក់ខ្មៅថ
ថែសក់សោះវាមិនអីទីកូនតែបើឲ្យសក់សោះថែសក់ខ្មៅវិញគឺខ្លោចផ្សាខ្លាំងណាស់កូនត្រូវតែខំតាំងស្មារតីឡើងណាលោកកានីយោប្រកបជាឆាប់ជាមែនហើយយ៉ាងណាក៏នៅមានអូនមើលថែបងដែរបងកុំបារម្ភអីណាលោកប៉ាមិនថាមានឧបសគ្គយ៉ាងណាទេកូនត្រូវតែយកលោកប៉ាទៅអាមេរិកឲ្យទាន់តែបានសំចិនអរគុណហើយណាដែលបានមកមើលលប៉ារបស់ខ្ញុំចា៎អានេប្អូនដនណាបងមានការចង់និយាយជាមួយនឹងប្អូនតែងណ៎អញ្ចឹងយើងចេញទៅក្រៅនិយាយគ្នាចុងណាបងចាប់ទៅម៉ាម៉ាមកណាបន្តិចទៀតនេះបងនឹងត្រូវទៅព្យាបាលនៅអាមេរិកហើយបងនឹងត្រឡប់មកដូចដើមវិញមិនអីទេណាយ៉ាងណាបងក៏នៅមានអូនមើលថែបងក៏មិនរំអីណាលោកប៉ាកុំបារម្ភអីខ្ញុំនឹងឲ្យលោកប៉ាទៅព្យាបាលនៅអាមេរិកទោះតែបានបងក៏បាច់ខំប្រឹងនិយាយអីណាបងសម្រាប់ទៅប្អូនណាមករយៈនេះនៅក្នុងគ្រួសាររបស់ជើងនេះគឺមានរឿងកើតឡើងឥតឈប់អត់ឈរសោះបន្តិចមានរឿងនោះបន្តិចមានរឿងនេះកើតឡើងរហូតហើយអូនយល់យ៉ាងម៉េចដែរតើប្អូនមានសង្ស័យនៅណាទេបងចេះតែបារម្ភខ្លាចរឿងវាកាន់តែធ្ងន់ធ្ងរជាងនេះមែនហើយណាបងមួយរយៈនេះដូចជារឿងរ៉ាវច្រើនអស់ហើយអ្នកបំរើស្លាប់បន្ទាប់បាត់ប្រមាណអង្គគិតថាច្បាស់ច្បាស់ជាមានមនុស្សអាក្រក់នៅក្នុងគ្រួសារជាខ្ញុំប្រកាន់ចឹងដែរតែខ្ញុំមិនសង្ស័យនៅណាទេនៅលើក្រុមគ្រួសារនេះតែពួកយើងក៏គួរតែងប់គ្នាតាមបានមើលឲ្យដឹងថាមនុស្សអាក្រក់មួយវាមានបណ្ដាញចេញមកតាមណាឯងតាមណីណាវាមិនដែលនៅសុខសុខឲ្យចេះតែមានរឿងកាត់ឡាប់បន្តគ្នាចឹងទេយើងនឹងជួបគ្រប់ចានឯងគឺមានតែសម្រាប់មនុស្ស
ទើបអាចដកបណ្ដាញចេញពីទូជើងបានចាំគាត់ចេញពីផ្សារចុះឯងមិនស្នាប់គាត់ទេណែមនុស្សច្រើនពីរបងឯងជិះម៉ូតូបោះគាត់ទៅគេនឹងគិតថាគ្រោះថ្នាក់ចរាចរណ៍ហើយធ្វើលឿនទៅប្រយ័ត្នងាប់វិញណែបាត់របងអ្នកណាឲ្យយើងដឹងរឿងខ្ញុំនិយាយជាសាកសួរតែម្នាក់គុណដូច្នេះនិយាយត្រូវតែស្លាប់លោកកៃមុខតែសម្លាប់បំបត្តិមាត់ហើយកូនដោះមិនអាចជាប់ពាក់ប៉ុណ្ណឹងរឿងបងដេតបានទេ